អ្នកនាងស៊ីងនាងអ្នកនាងស៊ីងនាងឆាប់ទៅបន្ទប់វិញទៅអ្នកប្រុសទាំងពីរចិត្តតែរៀននៅអង់គ្លេសហើយពួកគាត់ត្រូវរៀបចំអីវ៉ាន់គ្មានពេលកំដរអ្នកនាងលេងទេ អង់គ្លេសឆ្ងាយខ្លាំងណាស់ក្រែងត្រូវជិះទូកប្រហែលថ្ងៃឯង ពួកអ្នកប្រុសមិនជិះទូកទេពួកគាត់ជិះយន្តហោះ យន្តហោះ ខ្ញុំទៅធ្វើការហើយ ខ្ញុំក៏ចង់ទៅយន្តហោះដែរខ្ញុំក៏ចង់ទៅរៀនអង់គ្លេសដែរ អញជាមនុស្សស្រីទៅអង់គ្លេសធ្វើអីទៅ ខ្ញុំរៀនពូកែជាងពួកគេនៅក្នុងថ្នាក់គឺខ្ញុំជាប់លេខ1ពួកគេសូម្បីតែលេខខាងមុខនោះក៏មិនជាប់ផងហេតុអីក៏ខ្ញុំមិនអាចទៅអង់គ្លេសបានអញ្ចឹង ម៉ាក់បានប្រាប់អញរួចហើយអញជាកូនស្រីរៀនសូត្រច្រើនយ៉ាងនេះធ្វើអីទៅអញមើលមិញតូចអញចង់មកដល់ពេលនេះហើយក៏គ្មានមនុស្សប្រុសហ៊ានរៀបការជាមួយគេដែរគឺព្រោះតែរៀនសូត្រច្រើនពេក Nonsense. អញនិយាយថាម៉េច ខ្ញុំនិយាយថា nonsense, nonsense. កាន់តែប្រហើនឡើងហើយមកវិញ Nonsense. ឆាប់ត្រឡប់មកវិញមក Nonsense. លំសឹងលំសឹងតើលំសឹងមានន័យថាម៉េចទៅណាអេ អញហៅខ្ញុំអី នៅទីនេះមានអ្នកផ្សេងទៀតអី អូមានការអី ខ្ញុំសួរឯងតើលំសឹងជាអ្វីតើ ហ៎ លំសឹងភាសាអារ៉ាប់លើគេនិយាយថាលំសឹងឯងនឹងខឹងខ្លាំងណាស់ លំសឹងខឹងហ៎គឺ nonsense មែនទេ ត្រូវហើយត្រូវហើយគឺជាលំសឹង អត់ប្រយោជន៍ ហ៎ nonsense គឺជាពាក្យអត់ប្រយោជន៍ អូអញ្ចឹងបានជាគេស្ដាប់លឺហើយអាចខឹងខ្លាំងយ៉ាងនេះ នៅមានការអីទៀតទេ អើគ្មានទេអេឈប់ឈប់ឈប់ឯងត្រូវតែរៀននៅអង់គ្លេសដែរទេហេតុអីទៅអត់ប្រាប់តែពីរបស់ឯងចាប់ជិះយន្តហោះទៅរៀននៅអង់គ្លេសហើយហេតុអីក៏ឯងមិនទៅ ប៉ាខ្ញុំមិនបានឲ្យខ្ញុំទៅរៀនទេ ចឹងឯងចង់ទៅរៀនដែរទេ អឺ ចឹងហេតុអីក៏ប៉ាឯងមិនឲ្យឯងទៅចឹងព្រោះតែលុយមិនអាចទេហើយគ្រួសារឯងគឺមានលុយជាងគេនៅលើភ្នំមិនជួយនេះ ខ្ញុំមិនដឹងទេ ចឹងឯងចូលចិត្តរៀនសូត្រដែរទេ អឺ ចឹងឯងប្រាប់ខ្ញុំមករៀនមានអ្វីល្អទៅ អឺការរៀនសូត្រអាចធ្វើឲ្យឯងស្គាល់ពិភពលោកមួយនេះ អត់ខ្ញុំបាត់មកពួកយើងនៅណា ពួកយើងនៅត្រង់នេះ អង់គ្លេសនៅណា អង់គ្លេសអង់គ្លេសនៅត្រង់នេះ លើថាមានកន្លែងមួយអាចឃើញសត្វតោដំរីដំរីទឹកតាមបានដែរទេ នោះគឺជាអាហ្វ្រិកអាហ្វ្រិកនៅត្រង់នេះ រៀនសូត្រក្រៅពីដឹងរឿងទាំងអស់នេះហើយនៅមានអ្វីល្អទៀត មិនឯកោទេសៀវភៅទាំងអស់គឺជាមិត្តរបស់ឯងមានសៀវភៅហើយឯងគឺមិនឯកោទេ សភៅមិនចេះនិយាយមិនចេះតាមិននឹងអាចជាមិត្តភក្តិបានទេមិត្តភក្តិគឺដូចជាប៉ៃអាឡេនិងកូនកណ្ដុរយ៉ាងចឹងខ្ញុំចង់នៅជាមួយមិត្តភក្តិទាំងអស់នេះមិនចង់នៅទីនេះទៀតទេ អេកូនកំមុំរបស់ខ្ញុំ អើស៊ីនាងស៊ីនាងបងទៅណា បងស៊ីនាងបងទៅណាមកបាត់មាត់ ខ្ញុំប្រាប់អ្នកខ្ញុំមិនឃើញទេពួកឯងដឹងថាគាត់នៅណាទេ អាយយនេះសៀមសៀមអាចថ្ងៃមកអាយយអាយយមកទៅហៅ អាយ